ប្រទេសចិនជាទីមេត្រីបានតាមការជំសាយរបស់ប្រធានាធិបតី CNA នៅថ្ងៃទី13ខែតុលាឆ្នាំ2020បានដឹងថាការធ្វើពាណិជ្ជកម្មរបស់ប្រទេសចិនលើទីផ្សារអន្តរជាតិមានសន្ទុះកើនឡើងជាប្រក្រតីលើពីការរំពឹងទុក ការនាំចេញរបស់ជិនបានកើនឡើងក្នុងកម្រិតខ្ពស់បំផុតកាលពីខែកញ្ញាគំដុងតែនេះហើយការនាំចេញក៏មានកំណើនផងដែរគណៈដៃគូពាណិជ្ជកម្មកន្តិច្រនលឹងបានកាត់បន្ថយវិធានការរឹតបបិត្រដែលបានជំរុញបន្តានទៀតដល់ប្រទេសស្ថិតិការិយធំបំផុតទី2របស់ពិភពលោកមួយនេះឲ្យកាន់តែមានលក្ខណៈល្អប្រសើរឡើងនេះបាទតាមការចិញ្ចផ្សាយដោយសារព័ត៌មាន CNA នេរសៀលថ្ងៃអង្គារទី13ខែតុលាឆ្នាំ2020យោងតាមតំណែងពីស្ថាប័នគយជិននៅថ្ងៃអង្គារសប្តាហ៍នេះបាន បញ្ញាញថាការនំចាញ់របស់ចិនក្នុងខែសីហាបានកើនឡើង9កណ្ដោសញ្ញា9%ខណៈការនំចលវិញបានកើនឡើង13កណ្ដោសញ្ញា2%កពុជាជាងការរំពឹងតក់ដែលមានត្រឹមតែ0កណ្ដោសញ្ញា3%ប៉ុណ្ណោះ ការណំចិញ្ចៃរបស់ចិនកំពុងស្ទុះងើបឡើងវិញយ៉ាងចាប់រហ័សបើកកាត់ចាប់តាំងពីការផ្ទុះវិបត្តិ COVID-19 ដែលបានបង្កឲ្យមានការលົບចោលការបញ្ជាទិញពីប្រទេសនៅពេលដែលសេដ្ឋកិច្ចសកលបានចាប់ផ្តើមបាក់ឡើងវិញក្រុមហ៊ុនចិនក៏កំពុងប្រញាប់ប្រញាល់ដំដ ਾਮ ចំណែកទីផ្សារអន្តរជាតិផងដែរក៏បញ្ជាក់ថាភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងចិនត្រូវបានគេរំពឹងថានឹងបន្តកើនឡើងនៅមុនការបោះឆ្នោតប្រធានាធិបតីអាមេរិកនាពេលខាងមុខប្រទេសចិន នៅតែមិនទាន់អាចបំពេញតាមការសន្យារបស់ខ្លួនក្នុងការជំរញការទិញទំនេញពីสหរដ្ឋអាមេរិកក្រមការ្តិបរំប្រៀងដំណាក់កាលទី1ដែលត្រូវបានចុះហត្ថលេខាកាលពីខែគຸមភៈកន្លងទៅនេះកាលពីខែកញ្ញាអតិរិជនពាណិជ្ជកម្មរបស់ចិនជាមួយสหរដ្ឋអាមេរិកធ្លាក់មកនៅត្រឹម30.75ពាន់ដុល្លារបើធៀបនឹងខែសីហាដែលមានរហូតដល់ទៅ34.24ពាន់ដុល្លារក្នុងខែសីហាយ៉ាងណាក៏ដោយក្រមមន្ត្រីជរចាពាណិជ្ជកម្មចិនគូអាមេរិក ជនបានបញ្ជាក់សារជាថ្មីពីការបដិញ្ញាចិត្តរបស់ពួកគេចម្ពោះកិច្ចព្រមព្រៀងពាណិជ្ជកម្មដំណាក់កាលទី1តាមទូរិស័ព្ទកាលពីខែសីហាកន្លងទៅទោះជាយ៉ាងណារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិកលោកសុនអានីផាត់បានបង្ហាញមន្ទិលសង្ស័យកាលពីដើមខែនេះអំពីលទ្ធភាពប្រតិបត្តិចិនក្នុងការអនុវត្តតាមការបដិញ្ញាចិត្តទៅផលិតផលកសិកម្មតាមការសន្យាក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មដំណាក់កាលទី1របស់ខ្លួន